សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូនៃការដាក់ពាក្យប្រឡងចូលសាកលវិទ្យាល័យ CamTech ក្នុងនេះផងដែរតម្រូវការឯកសារមានដូចជាសំបុត្រកំណើតឬអត្តសញ្ញាណប័ណ្ណឬ Passport សញ្ញាបត្របាក់ឌុបឬសញ្ញាបត្រដែលមានតម្លៃស្មើដែលត្រូវបានបញ្ជាក់ដោយអាជ្ញាធរវិញ្ញាបនបត្របញ្ជាក់ភាសាអង់គ្លេសមានដូចជា IELTS ឬ TOEFL រូបថត 4x6 និងវីដេអូ3នាទីស្ដីពីការណែនាំខ្លួនជាភាសាអង់គ្លេសបន្តមកទៀតគឺការបំពេញ online form ជាដំបូងគឺយើងចូលទៅកាន់ website របស់ CamTech រួចចុចថា apply for admission បន្ទាប់មកយើងនឹងឃើញ application ដែលត្រូវបំពេញនៅក្នុង application នេះដែរចែកចេញជា4ចំណុចសម្រាប់ចំណុចទី1យើងត្រូវចុចថា applying for bachelor degree 4 year បន្ទាប់មកយើងធ្វើការបំពេញព័ត៌មានរបស់យើងនៅក្នុង column នីមួយៗឲ្យបានត្រឹមត្រូវបន្ទាប់មកយើងធ្វើការបំពេញលេខទូរស័ព្ទនិង email របស់យើងដែលប្រើប្រាស់ប្រចាំថ្ងៃដើម្បីឲ្យ CamTech University មានភាពងាយស្រួលក្នុងការទាក់ទងតបមកទៀតអ្នកនរគ្នាត្រូវបំពេញព័ត៌មានរបស់អាណាព្យាបាលនិងលេខទូរស័ព្ទដែលគាត់ប្រើជាប្រចាំថ្ងៃសម្រាប់ចំណុចទី 3.1 អ្នកត្រូវបំពេញព័ត៌មានរបស់ការសិក្សារបស់អ្នកដែលអាចពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ថ្នាក់ទី7រហូតដល់ថ្នាក់ទី12ឬក៏អាចថ្នាក់ទី9រហូតដល់ថ្នាក់ទី12សម្រាប់ចំណុចទី 3.2 គឺយើងត្រូវបំពេញឲ្យបានត្រឹមត្រូវនិងសមស្របចំពោះយើងព្រោះសាកលវិទ្យាល័យ CamTech បានប្រើប្រាស់ភាសាអង់គ្លេសជាភាសាគោលក្នុងការបង្រៀនបន្ទាប់មកទៀតគឺយើងត្រូវធ្វើវីដេអូដែលមានរយៈពេល3នាទីដោយឆ្លើយនឹងសំណួរតាមការណែនាំខាងលើដើម្បីជាជំនួយសូមចូលទៅកាន់ YouTube និងវាយពាក្យ CamTech University Scholarship បន្ទាប់មកទៀតគឺយើងត្រូវ upload វីដេអូរបស់យើងចូលទៅក្នុង YouTube បន្ទាប់មក copy link របស់វីដេអូរបស់អ្នករួច pass ចំចំណុចនេះសម្រាប់ចំណុចនេះដែរ major ទី1ដែលអ្នកបានជ្រើសរើសគឺជា major ដែលអ្នកនឹងទទួលបាននៅពេលដែលទទួលបានអាហារូបករណ៍ CamTech University បន្ទាប់មកសូមជ្រើសរើសវគ្គសិក្សាណាមួយដែលអ្នកនឹងត្រូវចូលរៀនបន្ទាប់មកទៀតសូមធ្វើការ upload ឯកសារចាំបាច់ដែលយើងបាន scan រួចប៉ុន្តែបើយើងមិនទាន់មានសញ្ញាបត្របាក់ឌុបឬសញ្ញាបត្រអង់គ្លេសនោះយើងអាចទុកជាចន្លោះចោលបានបន្ទាប់មកទៀតយើងត្រូវចុចថា Yes I give my consent ដើម្បីឲ្យសាលា CamTech អាចតាក់ទងអ្នកតាម email បានបន្ទាប់មកអ្នកត្រូវចុចថា Submit រួចរងចាំការឆ្លើយតបវិញពី CamTech University Thank you